សួស្តីអ្នកទាំងអស់គ្នានេះយើងជិះមកលេងសួនពេលល្ងាចនៅបាត់ដំបងយើងនឹងឯងអានេះយើងជិះមកតាមវិមានឯករាជ្យឃើញមានគេរៀបចំឆាកហើយរៀបចំដាក់ភ្លើងអីបដាបដាហើយងាយឡើងមនុស្សច្រើនមែនទែននៅអើយបាត់ដំបងកន្លែងសួនអើយកន្លែងវិមានឯករាជ្យយើងហ្នឹងនេះស្មានអត់សូវមានមនុស្សមកនេះដោយសារខ្ញុំជិះមកហ្នឹងពេលរៀងថ្ងៃនៅរៀងក្តៅដែរចឹងណានេះតាមសួនហ្នឹងឃើញមានគេរៀបចំនឹងសាដាក់ភ្លើងដាក់អីតាមដើមឈើនេះគេដាក់ភ្លើងដាក់អីតែពេលយប់គេបើកភ្លើងមកវារៀងស្អាតជាងពេលថ្ងៃគេរៀបចំសម្រាប់ចូលឆ្នាំយើងនេះឯងហើយចំណែកខាងនេះវិញចិត្តទល់មុខនឹងសាលាខេត្តនេះវិញឃើញមានគេរៀបចំតូបរៀបចំអីបដាបដាហើយនេះគេចាប់ផ្ដើមក្រងឆ្អឹងតូបហើយនៅតែប្រក់តពលប្រក់អីទេហើយកន្លែងនេះគេធ្វើសួននេះគេចិត្តបើកឲ្យយើងលេងហើយអានឹងសួនគេទៅបង្កើតថ្មី